Cambodian Association of America សមាគមខ្មែរនៃសហរដ្ឋអាមេរិក Marriage Enrichment Project Session 2កម្មវិធីលំនាំសុភមង្គលនៃអភិបាលពីភាគទី2 In English and Cambodian ជាភាសាអង់គ្លេសនិងភាសាខ្មែរHello, I am Julie Thong. Welcome back to our Marriage Enrichment Program. It's my honor to share with you how to have effective communication, speaking, listening, and conflict resolution skills for a successful marriage. សួស្តី នាងខ្ញុំឈ្មោះ Julie Thong. សូមជម្រាបសួរ បងប្អូន ពូមីង លោកយាយ លោកតា លោកនិង លោកស្រី ជាទីគោរពនាងខ្ញុំមានសេចក្តីត្រេកអរណាស់ដែលបានវិលត្រឡប់មកបកស្រាយជូនភាគទី2នៃកម្មវិធីត្រួតត្រងការណែនាំពីប្រធានបទអំពីគូស្រករនិងសុភមង្គលល្អរបស់ក្រុមគ្រួសារដែលស្ដីពីជំនាញប្រស្រ័យតាក់ទងដ៏មានប្រសិទ្ធភាពក្នុងអាពាហ៍ពិពាហ៍ In this session we will discuss the following key points good communicationEffective speaking, attentive listening, and helpful problem solving. ក្នុងកម្មវិធីនេះនាងខ្ញុំសូមធ្វើអត្ថាធិប្បាយអំពីចំណុចសំខាន់4ប្រការទី1សេចក្តីជំនាញប្រស្រ័យតាក់ទងគ្នាទី2ការនិយាយដ៏ប៉ិនប្រសប់ទី3ការស្ដាប់ដោយយកចិត្តទុកដាក់ទី4សេចក្តីជំនាញក្នុងការដោះស្រាយបញ្ហាក្នុងគ្រួសារGood communication. Having good communication can benefit married couples tremendously. It can prevent argument, divorce, and violence. ការប្រស្រ័យតាក់ទងគ្នាមានសារៈសំខាន់យ៉ាងច្រើនដូចជាជៀសវាងឈ្លោះប្រកែកគ្នាការវាយដំមួយជាគំរូមិនល្អដល់កូនចៅនិងជៀសវាងពីការលេងលះគ្នាបាក់បែកគ្នាដែរHow can we prevent arguments and violence from happening? It is normal for a couple to have different points of view and disagreements, but learning how to resolve them effectively can help the couples to avoid arguments and violence. Of course, it would be ideal to marry the right person, but how would you know if he or she is the right partner for you?Can a couple improve their relationship after being married a long time? ពាក្យចាស់ពោលថាចានក្នុងរាវតែងតែរំដំគ្នាគូស្រករស្វាមីភរិយារួមរស់ជាមួយគ្នាតែងតែជួបប្រទះសេចក្តីសៅហ្មងដោយសារពាក្យសម្ដីមិនខានឡើយតើយើងគួរប្រស្រ័យតាក់ទងគ្នាបែបណាដើម្បីជៀសវាងពីការមានទំនាស់ក្នុងគ្រួសារតើបុរសនិងស្ត្រីត្រូវប្រយ័ត្នហើយជ្រើសរើសមនុស្សល្អម្នាក់មុនគេរៀបការទៅជាគូស្វាមីភរិយានឹងគ្នាឬទេតើគូស្រករដែលបានរៀបការហើយអាចរៀនចេះដឹងពីការប្រស្រ័យតាក់ទងដ៏មានប្រសិទ្ធភាពឬទេ Regardless of their status newlyweds young or old married couples can always find ways to improve their relationship with each otherThere are so many resources and programs available that provide tips and practical ways to help strengthen the couple's relationship physically, mentally, and emotionally. Applying what they have learned from the mentioned resources can help them resolve their issues effectively. Also, it can help reduce the separation and divorce rates as well.Here is an example of a bad communication. តាមការពិតទៅមនុស្សយើងម្នាក់ៗអាចរៀនសូត្របាននៅចំណេះវិជ្ជានិងជំនាញក្នុងការធ្វើឲ្យអាពាហ៍ពិពាហ៍មានជោគជ័យទោះបីគេពុំទាន់យល់ចិត្តយល់ថ្លើមគ្នាមុនពេលគេរៀបការក៏ដោយមានកម្មវិធីសិក្សាជាច្រើនស្ដីអំពីសុភមង្គលល្អក្នុងគ្រួសារការស្រាវជ្រាវមួយបានបញ្ជាក់ថាការអនុវត្តអំពីកម្មវិធីស្ដីអំពីសុភមង្គលល្អក្នុងគ្រួសារអាចជួយបន្ថយពីការលែងលះនិងព្រាត់ប្រាសគ្នាជាបាត់ធំដែរ
ពីសុភមង្គលល្អក្នុងអាពាហ៍ពិពាហ៍ជាជំនួយដ៏វិសេសមួយដែលជួយគូស្វាមីភរិយាថ្មីថ្មីឲ្យជៀសវាងពីការឈ្លោះប្រកែកបែកបាក់លែងលះគ្នានៅពេលមានបញ្ហាអ្វីមួយក្នុងគ្រួសារនិងចំពោះគេទាំងពីរអ្នកដែរ$16,000. You went to the Dunkin' Express, PetSmart, gasoline, this, that, and the other. And then you go out and buy that. Look, all I've got in my wallet is $15, $14. How are we supposed to get over the week? I can't do it. We can't do it. You know what? You're an idiot. Does this married couple have good communication? No, they do not have good communication because they do not talk to each other calmly. Sometimes they play silent treatment, are sarcastic toward each other, often blame, complain, scream, and yell at each other. របៀបនិយាយដ៏ប៉ិនប្រសប់តាមការទស្សនាអំពីរឿងរបស់គូស្វាមីនិងភរិយាទាំងពីរនេះតើអ្នកទាំងពីរនេះមានជំនាញក្នុងការនិយាយនិងស្ដាប់គ្នាបានល្អឬទេគេទាំងពីរនេះមិននិយាយចោះសំរងនឹងគ្នាទេគេមិននិយាយរោគគ្នារអ៊ូរទាំដាក់គ្នាមិនទុកចិត្តគ្នាហើយថែមទាំងស្រែកលោឡាដាក់គ្នាផង Good communication consists of speak the truth with kindness, avoid assumption and sarcasm,Bring up suggestions that can benefit both sides. Stay away from the blame game. Be patient. Do not curse, yell, or swear. Do not put down your partner. Bring up only those things that matter. Admit your mistake. Do not interrupt. Ask permission to repeat what needs to be clarified. Reply with calmness. Forgive and move on.Slow to speak and quick to listen. ការតាក់ទងគ្នានិងនិយាយគ្នាដ៏មានប្រសិទ្ធភាពគឺនិយាយឲ្យត្រង់ឲ្យអស់សេចក្តីឆ្ងល់ពោលពាក្យផ្អែមល្ហែមសុភាពរៀបសារដាក់គ្នាគំនិតស្មានថាគេយល់ពីគំនិតយើងហើយកុំប្រើសម្ដីបញ្ឆិតបញ្ឆៀងនិយាយឲ្យមានហេតុផលហើយលើកយករឿងណាដែលត្រូវការដោះស្រាយនិងតាក់ទងរឿងផ្ទាល់ខ្លួនសាកសួរពីគំនិតគេឲ្យច្បាស់លាស់កុំវាយស្មានឲ្យសោះកុំនិយាយពាក្យអាក្រក់និងអកុសលកុំប្រហើនកោងកាចកុំមើលងាយគេហើយត្រូវស្ទង់ការចេះដឹងរបស់គេផងលើកចំណុចសំខាន់សំខាន់ហើយត្រូវចេះដាក់ចិត្តព្រមព្រៀងគ្នាកុំនិយាយកាត់សម្ដីគេត្រូវសុំអនុញ្ញាតបើចង់និយាយម្ដងទៀតឬក៏ចង់ឲ្យគេនិយាយឲ្យច្បាស់ម្ដងទៀតនេះខ្ញុំសូមអញ្ជើញលោកអ្នកទាំងអស់គ្នាទស្សនាវិភាគរឿងមួយទៀតជាឧទាហរណ៍ដ៏ល្អសម្រាប់គូស្វាមីភរិយាក្នុងការតាក់ទងនិងនិយាយស្ដីជាមួយគ្នា This is our debt. What we can do is just pay off this and this and then we can pay off this maybe next year. Rates will have gone down and we'll get better rates on the credit cards and it should be okay. What do you think?Well, you know better. I'll let you do it, okay? Yeah, I think that we can figure it out. This married couple demonstrated good communication skill, which consists of good eye contact, good body language, listening with attention, speaking with good tone and calmness, communication with respect, no interruption,វិភាគរឿងរបស់គូស្វាមីភរិយានេះបានបញ្ជាក់ឲ្យឃើញថាគេទាំងពីរនាក់មានការតាក់ទងនិយាយជាមួយគ្នាដោះស្រាយបញ្ហាមួយយ៉ាងប្រពៃគេសម្លឹងមើលគ្នាយ៉ាងស្មោះត្រង់ទៅវិញទៅមកគេបង្ហាញអាកប្បកិរិយាល្អចំពោះគ្នាគ
គេស្ដាប់គ្នាទៅវិញទៅមកយ៉ាងស្រស់ស្រួលគ្នាគេនិយាយគ្នាស្រួលហើយប្រើសម្ដីល្អផងដែរគេតាក់ទងគ្នានិងគោរពគ្នាទៅវិញទៅមកគេមិនប្រណាំងប្រជែងគ្នានិងប្រកែកយកតែត្រូវរៀងខ្លួនម្នាក់ម្នាក់ឡើយ Speaking Clarification Techniques Yes, I understand. What happened? It's great. Do you mean... Are you saying...សេចក្តីបញ្ជាក់ក្នុងការនិយាយស្តីល្អគឺយើងត្រូវប្រើរបៀបដូចខាងក្រោមនេះឆ្លើយចាស់ឬបាទខ្ញុំយល់ហើយសំណួរចុះយ៉ាងដូចម្តេចទៅឆ្លើយចាស់ឬបាទគួរឲ្យអស្ចារ្យណាស់សំណួរតើអ្នកមានន័យដូចម្តេចដែរឬក៏អ្នកចង់និយាយអំពីអ្វីដែរ How do you become a better listenerHow do you make people pay attention to you and listen to you attentively? Please watch another story of a married couple who demonstrate effective listening skill. ការស្ដាប់ដោយយកចិត្តទុកដាក់តើធ្វើអ្វីទៅដែលអាចជួយឲ្យអ្នកប៉ិនប្រសពខាងស្ដាប់អ្នកដទៃតើអ្នកធ្វើអ្វីទៅដែលអាចជួយឲ្យអ្នកដទៃប៉ិនប្រសពយកចិត្តទុកដាក់នឹងស្ដាប់អ្នកនៅក្នុងពេលដែលអ្នកនិយាយពីរឿងអ្វីមួយ It's really important that we communicate that's the key to our problems when we don't communicate we have big problems I need to cut down on spending I know you've been harping on me you know buying thing I agree that we should no more credit card I will cut all the credit card the one that I haveAttentive listening involves listen to learn more about the other person, listen to gather information about a situation, listen to seek a great solution to the problem, listen attentively, listen to the key words and important points, be focused. នេះគឺជាការស្ដាប់ដែលមានប្រសិទ្ធភាពល្អ ស្ដាប់ដើម្បីរៀនសូត្រអំពីអ្នកនិយាយស្ដាប់ដើម្បីដកស្រង់យកអត្ថន័យនិងគំនិតល្អស្ដាប់ដើម្បីប្រមូលព័ត៌មានល្អសម្រាប់ជួយផ្ដល់ផលប្រយោជន៍ដល់ល្អក្នុងការសន្ទនានេះស្ដាប់ដោយប្រុងប្រយ័ត្នហើយយកចិត្តទុកដាក់ស្ដាប់ដើម្បីប្រើពាក្យល្អនិងសំខាន់សំខាន់ស្ដាប់ហើយយកចិត្តទុកដាក់ក្នុងពេលបច្ចុប្បន្ននេះ Avoid the following negative reactionsargumentation, blame game, criticism, retaliation, defensiveness, give up attitude, irresponsibility. សូមជៀសវាងពីការស្ដាប់ដែលមិនមានប្រសិទ្ធភាពល្អដូចខាងក្រោមនេះ ស្ដាប់ដើម្បីបង្កើតបញ្ហាទំនាស់ប្រឹងប្រកែកគ្នា ស្ដាប់ដើម្បីស្ដីបន្ទោសគ្នា ស្ដាប់ដើម្បីខឹងនឹងគ្នាតិទៀនគ្នាស្ដាប់ដើម្បីសងសឹកគ្នាទៅវិញទៅមកស្ដាប់ដើម្បីដាក់ខ្លួននឹងការពារខ្លួនឯងហួសហេតុស្ដាប់ដើម្បីរោគត្រូវតែខ្លួនឯងស្ដាប់ដោយកំហឹងនិងមិនឆ្លើយតបហើយសំងំស្ងៀមឬក៏ស្ដាប់ដោយមិនយកចិត្តទុកដាក់ Difficult marriages can be improved. Some people think thatBad marriages cannot be saved. Study shows that 80% of unhappy marriages can become successful. It is normal for a couple to disagree with each other, but they need to learn to forgive and disagree with calmness. Couples can still make mistakes, but they need to learn how to not repeat them.បញ្ហាក្នុងអាពាហ៍ពិពាហ៍អាចកែប្រែឲ្យបានប្រសើរវិញមនុស្សភាគច្រើនបានយល់ឃើញថាគូស្វាមីភរិយាដែលមានបញ្ហានឹងគ្នាមិនអាចកែឲ្យទៅជាមានសុភមង្គលល្អជាមួយគ្នាបានឡើយប៉ុន្តែការស្រាវជ្រាវមួយបានយល់ថាការលំបាកនៃអាពាហ៍ពិពាហ៍គឺជារឿងធម្មតាទេដែលមនុស្សយើងតែងតែជួបប្រទះយ៉ាងណាមិញបើគេមានការតស៊ូព្យាយាមជាមួយគ្នាចេះអត់ឱនត
ោសឲ្យគ្នាគេនឹងអាចរកឃើញនៅសេចក្តីសុខនិងសុភមង្គលរបស់គេវិញជាមិនខានឡើយការស្រាវជ្រាវមួយដ៏ជាក់ស្ដែងបានបង្ហាញឲ្យឃើញថាមានអាពាហ៍ពិពាហ៍ដល់ទៅ 80% ដែលគូស្វាមីភរិយាមិនសប្បាយចិត្តនឹងគ្នាតែការព្យាយាមនិងអត់ឱនទោសឲ្យគ្នាបានធ្វើឲ្យគ្រួសារគេមានសុភមង្គលល្អប្រសើរឡើងវិញបាន When do couples normally argue? Normally, they argue due to the following reasons. They misunderstand each other. They make bad assumptions. They are angry with each other. They accuse each other. They are violent with each other. They lie, steal, or cheat on each other. តើគូស្វាមីនិងភរិយាច្រើនមានការទាស់ទែងគ្នានៅពេលណាគេច្រើនតែមានទំនាស់គ្នានៅពេលណាដែលគេមិនចេះយល់គ្នាទៅវិញទៅមកគេមានការប៉ាន់ស្មានមិនល្អពីគ្នាគេមានកំហឹងជាច្រើនគេចោទប្រកាន់គ្នាគេប្រើកម្លាំងបាយវាយដំគ្នាគេមិននិយាយស្ដីរកគ្នាគេកុហកលួចលាក់ឬក៏ក្បត់ចិត្តនឹងគ្នា How should couples resolve a conflict? The couples who communicate effectively tend to have successful marriages. Their communications involve solutions that can resolve the conflict through admitting their mistake and forgiving their partner.តើអ្នកគួរដោះស្រាយបញ្ហាតាមវិធីបែបណាគូស្វាមីភរិយាដែលចេះតាក់ទងនិងនិយាយសម្ដីល្អដាក់គ្នាច្រើនតែមានប្រសិទ្ធភាពល្អក្នុងការដោះស្រាយបញ្ហាអ្វីមួយគេព្រមទាំងចេះតាក់ទងគ្នាដោយមានការអត់ធ្មត់និងមានការទៀងត្រង់ចំពោះគ្នាផងដែរ Here are some helpful problem solving techniques.That couples can follow in order to have a successful and happy marriage. Ask permission to talk about an issue, discuss and suggest a positive solution, search for an agreement, mutual solution, take action based on the agreement, list the pros and cons about the solution, forgive each other and apologize.Be accountable for your own action. Do not repeat the same mistake. Speak clearly. Listen attentively. Find ways to encourage and uplift each other daily. នេះគឺជាកត្តាខ្លះៗយ៉ាងសំខាន់ដែលជួយដល់គូស្វាមីភរិយាឲ្យមានសុភមង្គលល្អ សូមអនុញ្ញាតមុននឹងលើករឿងលំបាកអ្វីមួយមកពិភាក្សាពិភាក្សារិះរកការដោះស្រាយបញ្ហាណាមួយដែលជួយឲ្យគេជោគជ័យល្អរិះរកមធ្យោបាយដើម្បីសម្របសម្រួលព្រមព្រៀងគ្នានិងយល់ស្របគ្នាត្រូវអនុវត្តសេចក្តីព្រមព្រៀងឲ្យបានម៉ត់ចត់វែកញែកពីការល្អនិងអាក្រក់ដើម្បីស្ទាបស្ទង់រកលទ្ធផលល្អក្នុងការដោះស្រាយបញ្ហាមួយប្រើសម្ដីទន់ភ្លន់ចេះអត់ឱនទោសឲ្យគ្នាទៅវិញទៅមកទទួលខុសត្រូវចំពោះអ្វីអ្វីដែលអ្នកប្រព្រឹត្តកុំឲ្យធ្វើខុសពីរឿងដដែលដដែលរៀននិយាយឲ្យច្បាស់លាស់ស្ដាប់ឲ្យរហ័សរហួននិងនិយាយមួយមួយរកមធ្យោបាយល្អនិងពោលពាក្យសរសើរគ្នាទៅវិញទៅមករៀងរាល់ថ្ងៃLearning how to resolve an issue effectively is far more important than the problem itself. There is hope to turn a difficult marriage into a happy marriage. Sometimes conflicts happen due to the differences in the marriage. For example, the couple could come from a different environment, they could be brought up differently, have different background, belief, and culture.However, despite their differences, the couples can still get along, grow together, learn from each other, and have a successful marriage. An unhappy marriage can improve when couples learn to love, forgive, accept each other's belief, background, and culture, and solve their issues with good communication,
good listening and great speaking and problem solving skills. ការដោះស្រាយពីបញ្ហាមួយនៅក្នុងគ្រួសារឲ្យបានជោគជ័យជាសារៈសំខាន់មួយយ៉ាងខ្លាំងជាងការទាស់ទែងគ្នាពីព្រោះទំនាស់កើតឡើងគ្រាន់តែជារូបភាពមួយដែលបង្ហាញនៅលក្ខណៈខុសពីសង្គមគ្រួសារនិងជំនឿរបស់ប្តីប្រពន្ធជាការធម្មតាទេទោះមានទំនាស់យ៉ាងណាក៏ដោយគូស្វាមីនិងភរិយាអាចមានសង្ឃឹមរួមរស់ជាមួយគ្នាយ៉ាងប្រពៃគេទាំងពីរអាចសប្បាយជាមួយគ្នាប្រសិនបើគេចេះអត់ឱនទោសឲ្យគ្នានិងចេះប្រើមធ្យោបាយល្អក្នុងការដោះស្រាយបញ្ហាគេដោយប្រើរបៀបនិយាយល្អនិងប្រើរបៀបស្ដាប់ដោយយកចិត្តទុកដាក់និងប្រើរបៀបដោះស្រាយបញ្ហាយ៉ាងប្រពៃ Thank you for your interest in our marriage enrichment program. We wish you the very best for your marriage. Please look for our next session for more information about how to improve your relationships with your spouse, children, and others. Thank you. នាងខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកអ្នកបានទស្សនានិងយកចិត្តទុកដាក់ពីកម្មវិធីទ្រទ្រង់គូស្រករនិងសុភមង្គលល្អក្នុងអាពាហ៍ពិពាហ៍នៃសមាគមខ្មែរនៅទ្វីបអាមេរិកនាងខ្ញុំសូមជូនពរដល់អស់លោកអ្នកឲ្យបានប្រកបដោយសេចក្តីសុខសប្បាយនិងសុវត្ថិភាពកើតឡើងគ្រប់ពេលវេលាកុំបីឃ្លៀងឃ្លាតឡើយសូមអរគុណជម្រាបលា Oh, no.